សួស្តីអ្នកនរគ្នាខ្ញុំបាទសូមស្វាគមន៍មកកាន់ CFU Sport League Cambodia សាជាថ្មីម្ដងទៀតឆ្នាំថ្មីផលិតផលថ្មីខ្ញុំបាទនឹងណែនាំពីផលិតផលមួយរបស់ក្រុមហ៊ុន Asus នោះគឺ Asus ZenBook Duo ដែលជាកុំព្យូទ័រចំនួនទី2របស់ក្រុមហ៊ុនអូខេកុំព្យូទ័រហ្នឹងគឺត្រូវបានរចនាឡើងដោយមានលក្ខណៈខុសពីកុំព្យូទ័រដទៃដែលសារតែមានអេក្រង់2អូខេមុននឹងចូលវីដេអូបន្ទាប់ខ្ញុំបាទនឹងណែនាំពីការប្រើប្រាស់ក៏ដូចជាមុខងារមួយចំនួនដែលកុំព្យូទ័រហ្នឹងបានជួយដល់ការងារប្រចាំថ្ងៃរបស់ខ្ញុំឥឡូវយើងមកទស្សនាវីដេអូក្រោយរបស់អ្នកដោយសារតែខ្ញុំគឺជាអ្នកកាត់តរូបភាព video editor ហើយនិងជា content writer ដែលការងារទាំងអស់នេះគឺទាមទារខ្ញុំត្រូវការស្រាវជ្រាវយ៉ាងខ្លាំងនិងបង្កើតភាពច្នៃប្រឌិតជារាល់ថ្ងៃហើយនេះហើយបានជាខ្ញុំសម្រេចចិត្តជ្រើសរើស laptop Asus ZenBook Duo នេះតែម្ដងត្រឹមតែ big Acer ចំនួន1ដើមនិង laptop ZenBook Duo ចំនួន1គ្រឿងគឺអាចឲ្យខ្ញុំបំពេញការងារបានយ៉ាងច្រើនក្នុងរយៈពេល1ថ្ងៃតែម្ដងខាងក្រោមនេះគឺជាសកម្មភាពពេញមួយថ្ងៃរបស់ខ្ញុំជាមួយនឹង laptop Asus ZenBook Duoរាល់ពេលដែលខ្ញុំមកកន្លែងការងារដំបូងគឺកម្មវិធីដែលខ្ញុំបើកមុនគេគឺកម្មវិធី Microsoft Word ក្នុងនាមជា content writer ខ្ញុំត្រូវការចំណាយពេល2ទៅ3ម៉ោងក្នុងរយៈពេល1ថ្ងៃក្នុងការសរសេរអត្ថបទធ្វើការស្រាវជ្រាវកម្មវិធីនិងសិក្សាស្វែងយល់ពីផលិតផលជាច្រើនដោយផលិតផលពីច្រើនទាំងអស់នោះគឺផ្ដោតទៅលើបច្ចេកវិទ្យាដូចជា smartphone, laptop ឬក៏ tablet ជាដើមហើយខ្ញុំអាចធ្វើការ typing នៅលើ keyboard បានយ៉ាងស្រួលមែនទែនមួយវិញទៀតនោះបើយើងនិយាយពីការសរសេរវិញគឺយើងអាចសរសេរនៅលើ screen វាតែម្ដងក៏បានដែរតាមរយៈ handwriting គឺយើងអាចប្រើប្រាស់ big Acer គូររូបឬក៏សរសេរអក្សរលើ screen ដោយផ្ទាល់តែម្ដងអញ្ចឹងវាបង្កភាពងាយស្រួលមែនទែនសម្រាប់ខ្ញុំក្នុងការសរសេរលើ screen ដោយផ្ទាល់មួយវិញទៀតនោះខ្ញុំក៏អាចធ្វើការប្រើប្រាស់កម្មវិធី3ហុងពេលតែមួយឬក៏4ហុងពេលតែមួយក៏បានដែរមួយខាងសម្រាប់វីដេអូមួយខាងសម្រាប់រូបភាពមួយខាងទៀតគឺសម្រាប់ធ្វើការស្រាវជ្រាវផ្សេងដូចជា Google Map ឬក៏ Microsoft Word ជាដើមអ្វីដែលពិសេសគឺខ្ញុំអាចប្រើប្រាស់ big Acer នឹងធ្វើការគូររូបនៅលើផ្ទាំងរូបភាពតែម្ដងដូចយើងឃើញក្នុងរូបភាពនេះអញ្ចឹងមានន័យថាអ្វីគ្រប់យ៉ាងគឺយើងអាចធ្វើការគូរផ្សេងៗក្នុងពេលតែមួយក្នុងរយៈពេលកម្មវិធីទាំង3ហ្នឹងអញ្ចឹងវាបង្កភាពងាយស្រួលយ៉ាងខ្លាំងសម្រាប់ខ្ញុំបំពេញការងារប្រចាំថ្ងៃតមកទៀតគឺកម្មវិធីដែលខ្ញុំខ្វះបានគឺកម្មវិធី Photoshop ក្នុងនាមជា designer ខ្ញុំត្រូវការកាត់តរូបភាពហើយ design រូបភាពទាំងអស់ហ្នឹងដើម្បីសម្រាប់ការងារប្រចាំថ្ងៃមួយពិសេសខ្ញុំអាចប្រើប្រាស់ big Acer នេះធ្វើការគូរនៅលើអេក្រង់ផ្ទាល់ពិភាក្សាជាមួយក្រុមការងាររបស់ខ្ញុំតាក់ទងនឹងផលិតផលការងារជាដើមហើយខ្ញុំក៏អាចធ្វើការកាត់តវីដេអូតាមរយៈកម្មវិធី Adobe Premiere នៅលើ ZenBook Duo នេះតែម្ដងខ្ញុំអាចប្រើប្រាស់ម្រាមដៃរបស់ខ្ញុំធ្វើការពង្រីកឬពង្រួមកម្មវិធីទាំងអស់ហ្នឹងអញ្ចឹងវាផ្ដល់ភាពងាយស្រួលយ៉ាងច្រើនចំពោះផ្ទាំងអេក្រង់ក៏យើងឃើញវាឃើញអេក្រង់មួយសម្រាប់វីដេអូអេក្រង់មួយទៀតសម្រាប់ control ដោយឡែកពេលដែលខ្ញុំធ្វើ presentation ម្ដងគឺខ្ញុំតែងតែប្រើប្រាស់ computer ZenBook Duo នេះតែម្ដងព្រោះវាផ្ដល់ភាពងាយស្រួលជាពិសេសនោះគឺខ្ញុំអាចប្រើប្រាស់ big Acer ដើម្បីធ្វើការគាត់ឬក៏ចំណាំអ្វីដែលពិសេសគឺខ្ញុំអាច note ទៅលើនឹងហ្មងអញ្ចឹងក្រុមការងារខ្ញុំគាត់អាចមើលឃើញតែម្ដងអញ្ចឹងវាផ្ដល់ភាពងាយស្រួលច្រើនមួយវិញទៀតនោះបើសិនជាមានគេ call មកខ្ញុំអាចទទួលលើកនៅលើអេក្រង់តែម្ដងមានន័យថានៅលើ computer ហ្នឹងហើយខ្ញុំក៏អាចបិទមិនទទួលលើកក៏បានដែរតាមរយៈ computer ហ្នឹងហើយបន្ត presentation បន្តទៀតសម្លឹងទៅមើល screen pad វិញគឺឃើញមានមុខងារជាច្រើនមុខងារទី1គេហៅថា brightness ជាមុខងារបន្ថែមឬបន្ថយពន្លឺនៅលើ screen pad មុខងារទី2គេហៅថា app navigator ដែលប្រើប្រាស់សម្រាប់ភ្ជាប់រវាង main screen និង screen pad មានន័យថាកម្មវិធីនៅលើ main screen យើងអាចប្រើប្រាស់នៅលើ screen pad ក៏បានតាមរយៈការផ្លាស់ប្ដូរទៅវិញទៅមកតាមចំណង់ចំណូលចិត្តរបស់យើងទី3គេហៅថា link to browser ជាមុខងារដែលភ្ជាប់រវាងទូរស័ព្ទដៃរបស់យើងទៅកាន់ laptop របស់យើងមកអញ្ចឹងយើងអាចធ្វើការទេឬក៏ទទួលលើកពេលដែលគេទេមកយើងអញ្ចឹងណាហើយឯកសារឬក៏ទិន្នន័យទាំងអស់យើងអាចធ្វើការ share ទៅគ្នាទៅវិញទៅមកបានផងដែរបើយើងក៏លេចទៅមើលមុខងារទី4គេហៅថា keyboard lock នេះគឺមានន័យថាយើងអាចបាយអក្សរនៅលើ key បានទេមានន័យថាវាចេញឲ្យយើងហ្មងលុះត្រាតែយើងនឹងដក unlock key នោះសិនទៅវាអាចបាយបានបើយើងក៏លេចទៅមុខងារទី5គឺហៅថា back to desktop រាល់កម្មវិធីទាំងអស់នៅលើ screen pad នឹងវានឹងត្រឡប់ទៅលើ main screen តែម្ដងអញ្ចឹងមានន័យថាយើងអាចត្រឡប់វិញត្រឡប់ទៅមកបានផងដែរចំពោះមុខងារទី6គេហៅថា all apps នៅក្នុង all apps ហ្នឹងគឺមានកម្មវិធីមួយគឺ handwriting មានន័យថាយើងអាចសរសេរនៅលើអេក្រង់ដោយផ្ទាល់តាមរយៈដៃរបស់យើងឬក៏យើងអាចប្រើប្រាស់ big Acer សរសេរលើអេក្រង់តែម្ដងតមកទៀតគឺតាក់ទងនឹង task group ហ្នឹងគឺជាកន្លែងដែលយើងអាចរៀបចំកម្មវិធីតាមប្រភេទតាមបណ្ដុំឬក៏តាមប្រភពរបស់វាអញ្ចឹងណាតាមអ្វីដែលយើងចង់បានងាយស្រួលមែនទែននៅលើ task group ហ្នឹងមួយវិញទៀតយើងទៅដល់ calculator យើងអាចធ្វើការគណនាលេខសរសេរលេខលើអេក្រង់ហ្មងជំនួយការប្រើប្រាស់ keyboard ក៏បានដែរអញ្ចឹងវាផ្ដល់ភាពងាយស្រួលមែនទែនសម្រាប់យើងចុងក្រោយគឺ setting នៅលើ setting នេះគឺយើងអាចធ្វើការផ្លាស់ប្ដូរពន្លឺបន្ថែមបន្ថយឬក៏ផ្លាស់ប្ដូរអាផ្ទះខាងក្រោយនេះទៅជាខ្មៅឬក៏ទៅជាសតាមចំណង់ចំណូលចិត្តរបស់យើងងាកមកខាងក្រៅបន្តិចយើងឃើញមានចំណុចជាច្រើនផ្សេងទៀតដែលអាចឲ្យយើងនឹងប្រើប្រាស់
ឬក៏ជ្រើសរើសតាមអ្វីដែលយើងចង់បានជាច្រើនអញ្ចឹងមានន័យថានៅលើមុខងារហ្នឹងគឺមានចំណុចច្រើននៅ setting យើងអាចកែតម្រូវអីផ្សេងៗអញ្ចឹងណាវាផ្ដល់ភាពងាយស្រួលមែនទែនសម្រាប់ក្នុងនាមយើងជាអ្នកប្រើប្រាស់ដូចដែលអ្នកគ្នាបានឃើញនៅក្នុងវីដេអូនៃការប្រើប្រាស់របស់ខ្ញុំទៅលើកុំព្យូទ័ររយៈពេល1ខែហ្នឹងអញ្ចឹងអូខេខ្ញុំនឹងណែនាំពីលក្ខណៈខ្លះរបស់កុំព្យូទ័រហ្នឹងជាដំបូងនៅក្នុងកុំព្យូទ័រហ្នឹងគឺភ្ជាប់មកជាមួយនៅឆ្នាំងសាកមួយដែលជាឆ្នាំងសាកប្រភេទ Type C យើងឃើញប្រាប់ហើយនឹងបិទចំនួនមួយផងដែរដែលយើងអាចគូសទៅលើអេក្រង់ក្នុងនោះក៏មានតែជើងសម្រាប់ត្រូមានន័យថាយើងអាចតម្លើងឬក៏បន្ថយអាស្រ័យទៅលើយើងនិងកាតាបចំនួនមួយនៅក្នុងប្រអប់ទី1អូខេបើយើងក៏លេចទៅមើលកុំព្យូទ័រហ្នឹងវិញយើងនឹងឃើញការ design កុំព្យូទ័រនេះគឺមានលក្ខណៈជា robot មានលក្ខណៈជ្រុងយើងឃើញស្រាប់ហើយកម្រាស់វាគឺមានកម្រាស់ត្រឹម17មីលីម៉ែត្រមានវាក្រាស់ល្មមទេទម្ងន់គឺ 1.6 គីឡូក្រាមចំពោះទំហំវិញសាយរបស់វាគឺតូចល្មមសម្រាប់ខ្ញុំគឺថាតូចល្មមដាក់កាបូបដាក់ចូលកាតាបពេកគឺងាយស្រួលហើយក៏ងាយស្រួលកាន់ដៃមួយផងដែរបើយើងក៏លេខទៅមើលរុនវាអស់វាមាន6រុនគឺមានរុន USB 1រុនដតកាសនិងរុន SD card ចំនួន1បើក៏លេខមើលខាងនេះវិញយើងឃើញមានរុន HDMI 1រុន Type C ចំនួន2ហើយទូរស័ព្ទនេះគឺសាកថ្មតាមរុន USB Type C ហ្នឹងហើយមួយវិញបើយើងនៅពេលយើងបើកទូកុំព្យូទ័រនឹងព្រាមយើងនឹងឃើញថាកុំព្យូទ័រនេះមានលក្ខណៈខ្លាចពីកុំព្យូទ័រផ្សេងដោយសារវាមានអេក្រង់2ទី1គឺ main screen ហើយនិង screen pad តមកទៀតបានដល់ keyboard នៅលើ screen pad គឺវាមានទំហំ 12.6 អ៊ីងមាន resolution 1900 x 515ចំណែកឯ main screen របស់វាគឺមានទំហំ 14 អ៊ីងមាន resolution 1920 x 1080អញ្ចឹងមានទំហំធំគាត់បាទហើយវាត្រូវបាន design ដោយមាន nano edge បានន័យថាអាហ្គេមគៀនរបស់វាគឺតូចជាងមុនហើយ display របស់វាមានរហូតដល់ 93% ឯណោះមួយវិញទៀតបើយើងក៏លេចទៅមើល keyboard ត្រូវបានក្រុមហ៊ុនហ្នឹងទាញតម្លាក់មកខាងក្រោមបានន័យថាវាអត់មាន space ដាក់ដៃទៀតទេយើងត្រូវដាក់ដៃនៅលើតុតែម្ដងពេលយើង typing នៅលើ keyboard ហ្នឹងគឺមាន touchpad ដែលត្រូវក្រុមហ៊ុនហ្នឹងអស់មកដាក់ខាងស្ដាំដូចគ្នាឃើញទេទូចមួយនៅលើ keyboard ក៏មានមុខងារជាច្រើនផងដែរដើម្បីជួយសម្រួលដល់ការប្រើប្រាស់របស់យើងជាពិសេសមុខងារដែលជួយសម្រួលដល់ការប្រើប្រាស់អេក្រង់ទាំងពីរហ្នឹងយើងអាចប្រើអេក្រង់ទាំងពីរហ្នឹងក្នុងពេលតែមួយឬក៏ប្រើកម្មវិធីហ្នឹងនៅលើអេក្រង់ទាំងពីរហ្នឹងក៏បានវាអាស្រ័យទៅលើចំណង់ចំណូលចិត្តរបស់យើងឯងមួយវិញទៀតបើយើងនិយាយពីការបើកមានតែកុំព្យូទ័រនេះគឺយើងអាចបើកកាត់ពីរហូតបានដល់147 degree ចំពោះអា screen pad ខាងក្រោមនេះគឺបាន7 degree ហើយខាងក្រោមនេះគឺ 4.5 degree បានន័យថាវាមាន space ធំច្រើនអញ្ចឹងមានថារាល់ពេលដែលយើងប្រើកម្មវិធីធំណាវាមានកម្ដៅអញ្ចឹងពេលនេះខ្យល់ក្ដៅនេះវានឹងចេញតាមប្រឡោះទាំងអស់ហ្នឹងវាអត់ប៉ះពាល់ដល់ដៃរបស់យើងនៅខាងនេះទេអូខេបើយើងនិយាយទៅដល់ performance វិញគឺវាត្រូវបានបំពាក់ដោយ processor Intel ជំនាន់ទី11ហ្មង Core i7 Core i7 ហើយមាន RAM រហូតដល់ 32GB អញ្ចឹងសម្រាប់ប្រើប្រាស់កម្មវិធីដូច Photoshop Adobe Premiere Lightroom ឬក៏ Audio អីទៅគឺលក្ខណៈថាអត់មានភាពស្អាតរអួលទេគឺ comfortable ហ្មងងាយស្រួលមែនទែនចំពោះ storage វិញមានរហូតដល់1 TB អញ្ចឹងមានថាយើងអត់ចាំបាច់ប្រើកា external ច្រើនមកដាក់ដើម្បីនេះទេគឺយើងអាចប្រើប្រាស់ក្នុងកុំព្យូទ័រនឹងបានតែហ្មងដោយសារទំហំវាធំមានន័យថាវាមានទំហំធំល្បឿនវាលឿនជាងអា graphic នៃចំនួនមុនហ្នឹងគឺ 2.5 ដងដូច្នេះសម្រាប់ការកាត់តវីដេអូឬក៏ Photoshop អីគឺ perfect មែនទែនសម្រាប់ខ្ញុំយកឃើញណាមួយវិញទៀតបើនិយាយពី CPU វិញគឺមានល្បឿនលឿនជាង CPU ចំនួនមុនរហូតដល់ 40% អញ្ចឹងវាអស់កង្វល់សម្រាប់អ្នកប្រើប្រាស់កម្មវិធីធំមួយចំនួនយ៉ាងណាមិញសម្រាប់ខ្ញុំយកឃើញថាបើសិនជាប្រើប្រាស់សម្រាប់ game ខ្ញុំ recommend ទៅលើ model មួយទៀតគឺ UX 582វិញដោយសារអីវាល្អជាងនិង perfect ទៅលើពួកគាត់ជាង model មួយនេះគឺ perfect សម្រាប់ office សម្រាប់ photographer ឬ video editor ឬក៏កម្មវិធីប្រើប្រាស់ទូទៅមួយចំនួនអូខេជាចុងក្រោយខ្ញុំគិតថាកុំព្យូទ័រមួយនេះគឺជាកុំព្យូទ័រដែលមានសមត្ថភាពខ្លាំងទាំងម៉ាស៊ីនទាំងការ design ក៏តាក់ទាញមិនថាប្រុសមិនថាស្រីទេគឺទទួលយកបានទាំងអស់សម្រាប់ខ្ញុំអូខេអរគុណសម្រាប់ការទស្សនាវីដេអូមួយនេះខ្ញុំបាទហ៎ពី CFU Esports Cambodia